ni ma. Hi, ngua bay lơ cái lốc, sma nâng hành động tông ngập đi kia đó. Cầm phay nè sai, tốt ở khiom. Mị chắp ta. Mị chắp ta. Ê, mị chắp ta. Hi, hay bị miên đường sai vía, mà chúng tiêm mục tại anh cắt bạc nưng á. Ọt cần nớt mẹ nó. Này anh, đặt vía mà cứ thôn á. Ôi, cùng mắt, cùng mắt. ថ្ងៃថងឯងកាន់ល្ងិតទៀតលុយមានព្រមសងគេផុតទៅម៉ែអឺហើយឡើងទីថងឯនឹងហីបានអឺទៅដល់ក្រែផ្សារលុយម៉ែច្រើនច្រើនមកយកមិនសងបំណោះគេកុំឲ្យថោកមើលគេមកទៀនលុយរងថ្ងៃលឹកសឹកផ្លូវផ្ទះអស់នេះបានពុកបានអញ្ចឹងខ្ញុំលាពុកម៉ែទៅថ្ងៃអឺអើសុំសុំហើយមានអត់អីប្រមាណមានកូនទៅក្រែដែរតើស្មានពូវានឹងមានឯអត់នឹងហើយពីអ្នកប្លែកប្រពន្ធនេះពិតជាមានបាបកម្មធ្ងន់ធ្ងរណាស់គេខំមកខ្ចីលុយហើយបើជាមិនសងលុយគេហើយថែមទាំងប្រាប់ពីសម្ដីមិនសមរម្យទៅម្ចាស់បំណុលទៀតយកមកបាល់នេះចាលោកយុមរាជក៏ត្រាប់បាបកម្មរបស់ពួកគេឲ្យច្បាស់លាស់ចាលោកយុមរាជអើយខំញ៉ាញ់ប៉ុណ្្នឹងដែរនៅទីលុយគេមិនបានទៀតណាមែនទេថាកែប្រមូលទស្សនភាពទីលុយគេមិនបានឥឡូវលោកញ៉ាញ់ប៉ុណ្្នឹងដែរទៅលុយគេមិនបានទេណាបើតូនអ្នកខ្ចីលុយគេច្រាក់ខ្វាក់អញ្ចឹងមែនណាអើយដាក់ម៉ៃទៅមកពីណានឹងហ៎ខ្ញុំទៅដល់នៅផ្ទះមិនឃើញហើយហៅទៅស្អីហៅខ្ចីលុយទៀតមែនមកឲ្យខ្ចីឲ្យអីទេអើយខ្ញុំមិនបានខ្ចីលុយណាខ្ញុំយកលុយមានសងតានេះអ្នកម៉ៃហ្នឹងណែអ្នកខ្ចីលុយគេមិនច្រឡាក់ខ្វក់ទាំងអស់ណាមានអ្នកច្រឡាក់ល្អមានអ្នកច្រឡាក់ខ្វក់អញ្ចឹងហើយខ្ញុំមកអរគុណអ្នកឯងដែលបានឲ្យគ្រូសាមខ្ចីលុយឆេអើយអ្នកម៉ៃហើយអ្នកឯងទៅមកពីណានឹងហ៎មកទៅដូចជាមួម៉ៅមែនហ្នឹងហ៎ខ្ញុំមកពីតាអ្នកសុខឃ្លីហ្នឹងអ្នកឯងជួយគិតមើលខ្ចីលុយខ្ញុំតែ20ម៉ឺនទេថា2ថ្ងៃសងប៉ុន្តែឥឡូវលុយចូល2ឆ្នាំទៅក៏ឃើញសងឯងអើយឲ្យវិទូហើយយកទៅអ្នកស្រីអាពេលវិងក់វិញនឹងធ្លាក់ចូលរੂអំបែងដបជួនហើយអញ្ចឹងខ្ញុំទៅសិនឯងកញ្ញាចានេះពីអ្នកប្រិយប្រពន្ធនេះចេះខ្ចីហ៊ានសងស
្គាល់កូនស្គាល់ទោសយកដឹងពីតម្លៃនៃការជួយរបស់អ្នកដតីយើងមកបាននេះចាលោកយមរាជក៏ត្រាអំពើល្អរបស់ពួកគេពេលពួកគេស្លាប់ទៅត្រូវបញ្ជូនទៅឋានសួគ៌ចាលោកយមរាជខ្ញុំចូលចិត្តញ៉ាំផាផាអាយឃូលផាផាអាយឃូលល្អបំផុតសម្រាប់រដូវក្តៅនេះព្រោះផាផាអាយឃូលមានជាតិម៉ង់តូដែលធ្វើឲ្យត្រជាក់ពេញបំពង់កនិងធ្វើឲ្យអារម្មណ៍ស្រស់ស្រាយបងប្អូនពេញញ៉ាំផាផាអាយឃូលកុំភ្លេចអូមើលរំពួនមកវត្តមកវ៉ាធ្វើបន់ធ្វើទៀនក្លោស្លាប់ទៅហ่ะបានឡើងឋានសួគ៌នឹងគេរាល់ថ្ងៃនេះហ่ะលះបងអស់ហើយក្លេះតនហាធោះអាចេះចាំស្ទាត់កុំនិយាយដល់អូនដែរអូយាយនេះមិនចេះវ៉ៃលើក្លែងតិចបានអាឡូអាទៅដល់ហើយមើលឈើសាច់ខ្លាញ់ធ្វើអីឲ្យទៅហើយដែរអើបាទយីអាលបយោនេះសំឡេងវាដូចខ្វះដាក់អីរោអេលឺអញ្ចឹងអាណាទុករំជួបមីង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 ចាក់អត់ណាមនាងចាក់ស្អីយីនិយាយប្រៀបដាក់អញ្ចឹងណែមីនាងអាមីងហ៎អ្នកធន់នេះអាមីងហ៎មិនចាក់ទេអាឆ្នោតអាលបៃស្អីអស់នឹងនោះអូបើមិនចាក់ទេអត់ទេចឹងណែចង់ទៅណាមីងចាក់អូណែយកបិញហ៎មីងយកសពច្បាស់ផងយកសពខុញពោះហ៎អូយហើយពោះនឹងធំអត់មីងអូយធំណាស់មីងនាងអើយអញ្ចឹងប៉ះហើយជីប៉ែតក្រាស់ហើយអូយប៉ែតក្រាស់ហ៎ក៏ចាក់ប៉ែតស្ដៅក៏ចាក់ដៃចាក់ទាំងអស់បើអញ្ចឹងចាក់ប្រហែលមីងចាក់1000ហ៎1000ឡើង1000ឡើងចាចាំហើយមីងអស់50000ចាប់ពាក់សិនចាំធ្វើចាំកាន់ចាំតាមនឹងទៅអូហេចាប់ពាក់រហូតត្មងមីងជ័យនេះចាស់ហើយនៅលេងលបាញ់ទៀតជាមិនផុតពីកលេសតនហាមែនយកមកបាននេះចាលោកយមរាជគាត់ត្រាបាបកម្មរបស់គាត់ឲ្យច្បាស់លាស់ចាលោកយមរាជយកមកបាល់ពេងបាទឆាប់ទៅយកព្រលឹងគាត់ទៅគាត់ដល់អាយុហើយបាទចាំមើលណាថ្ងៃនេះហ่ะបើមិនជិញខ្ទង់ប៉ែទៀតចោលបាត់ទៅបើផាធៀងណៃបើងឹកអាឡៃអូនលោថ្ងៃបើផ្លេចឡើយអាញ៉ាំទៅឡើងត្រជាដល់បេះដូងត្មងហើយឡើងស្រស់ស្រាយនែឯងញ៉ាំផ្ាផ្ាឯងខូកុំភ្លេចអត់មួយរវាន់ផងខ្ញុំដឹងតាឯងខ្ញុំឃើញគេត្រូវរវាន់ឡើងកកក្តីអូអូនែឯងហាងមិនបែកខ្ចីលុយគេហាក់សងគេអញ្ចឹងថៃសងសងខ្ញុំតាទើមិនបាយក្បាលឯងគូកថាធំចេះដឹងនឹងគេម៉េចមាត់មានទុកស៊ីបាយទៅកុំចេះដឹងនឹងគ្រូសាខ្ញុំអេខ្ញុំមិនថាអីថាវ៉ាន់ទេនែគាត់តែយើងខ្ចីលុយគេយើងសងគេទៅពេលថ្ងៃក្រោយយើងស្រួលខ្ចីគេទៀតក៏មិនចេះដឹងខ្ញុំទេសម័យនេះហើយខ្ចីលុយគេសងមិនស្ទៀវតើឯងទៅផ្ទះវិញខូចអារម្មណ៍អត់តើមើលសុំសាក់ចាយ2-3មើលអូមានចឹងទៀតណងាប់អាឯងអើយតែសក់ចាយ2-3ហ្នឹងដាក់មួយកដោបាត់
យនៅផ្ទះទៀតណាមករកទៀតលុយទៀតកាក់អីនេះឲ្យទៅមកលើកអ្នកនឹងទៅស្អែកស្អែករហូតហីអីទៅសក់ចៅនេះធំធំដែរនេះមិនថាប៉ុនប្រខ្ញុំដែរអេគាត់ដល់ណាខ្ញុំថាទៅសក់នឹងប្រពន្ធទៅសក់ម៉ែខ្ញុំផ្ញើឲ្យគេមុតហ្នឹងអូយ៉ាងទេខំឆ្ងល់ឃើញយកដងតូចសោះហ្នឹងហាអើយគិតស្អីខ្ញុំចង់និយាយថាទៅសក់ចៅនឹងទិញយកដងណាវាតូចតូចស្អីនោះបងលីតូចធំស្អីខ្ញុំនិយាយពីទៅសក់ចៅហ្នឹងណាហើយថៃហ្នឹងមកទៅស្អីអេមកទេលុយអូចាំស្អីទៅអេឈប់ណែស្អីប្រមាណលានដងទៀតណែសន្យាចេះគ្រប់ពាក្យសន្យាផងណាហើយខ្ញុំមានបានក្បត់ពាក្យសន្យាណាតែខ្ញុំថាស្អីស្អីមិនមានតែថ្ងៃនឹងណាស្អីមានរហូតហ៎ណែបងលីអាលុយមួយលានហ្នឹងណាបងអាចទៅពេលតោះពេលច្រើនតាទូតបងឯងមិនបានមិនប្រងសោខ្ញុំមកតាទូតខ្ញុំជិះពាក់គុំទៅទៀតតាទូតខ្ញុំទៅមកទៀតខ្ញុំមិនដឹងអីទៅទៀតមិនបកស្លាប់បាត់ទីហ្នឹងអើស្លាប់ទៅតាមទីរត់ទៅហេលុយមួយលានហ្នឹងទៀតចង់មកសតវត្សឲ្យទៀតមិនបានទៀតណាស្អីទេតើបាត់ទៅកូនសង្ឃឹមថាជាតិនឹងខ្ញុំសងលុយហ៎សម័យនេះហើយជិះពាក់សងមិនស្ទីលពុកម៉ែអូយពុកឯងមើលខ្ញុំភ្លេចយកសវត្តយន្តហោះទៅឥឡូវយន្តហោះគេចាញ់ចោលបាត់សាំងហ្មងបាត់ពុកម៉ែទៅណាពុកម៉ែពុកម៉ែពុកអាយកមកបាននេះតាពុកគេមានតោះໄວ້ខ្លះពួកគេមានបាបកម្មច្រើនណាស់យើងនឹងដាក់តោះពួកគេយកមកបានពេញបាត់ចាប់ដាក់តោះពួកគេបណ្ដាបណ្ដាទៅចាំទៅដល់ឋាននរោចាំដាក់ផ្ទះខ្លាញ់បាត់អូអើយកដាលម៉ែខ្ញុំរៀបមិនដុតពុកម៉ែខ្ញុំចឹងនេះគឺជាបាបកម្មរបស់ពួកគាត់អាល្អិតឯងនៅមានជីវិតទៅតែសាងអំពើល្អកុំសាងអំពើអាក្រក់ជាពិសេសទៅជាឆ្ងាយពីលបាញ់ពីលាបាទខ្ញុំរៀបពុកម៉ែបាទហើយទៅវិញទៅកដាលកដាលអូកដាលនឹងហើយជិះពាក់លុយគេមិនសោកមិនស្ទៀវ